ដឹងទេពុំមានពេលដែលប្រន់គ្នាបងជឿចាប់ពន់លើរត់ថ្ងៃទឹកភ្នែកលោកមកនៅគុំដោះបងលួចខ្សឹបហើយឈ្មោះនួនអងពេលដែលខ្លួនអាយកាតែនៅទីណាចាសុំការបងអើយបើវេលាត្រឡប់បងនឹងបញ្ឈប់ជុំហ៊ានជីវ៉ាមិនអោយអូនខឹងស្អប់មិនអាចបែកគ្នាមិនអោយទៅណាថាអ្វីគ្រប់យ៉ាងហូបពេលមិនអាចនឹងស្ដាយចង់ត្រង់ឃើញស្នាមញញឹមពេលដែលខ្លួនឯងកាតែអងវាស្នាមគ្រប់យ៉ាងបានត្រឹមស្រោមៃទឹកភ្នែកជ្រប់លៀនដំណងស្រោក្រៃក្នុងអូនតើដឹងទេមានស្ងួនបងឈឺប៉ុណ្ណាលែងបានកាន់ដៃអូនហើយសង្សារតើនាងណាយល់អារម្មណ៍មួយនេះគូស្នេហ៍បំរុងនឹងជួបមិនបងរំបែងបើសិនបងមានថ្ងៃស្អែកអាចអោបជាទោះជាត្រូវជាចាប់បាត់សង្ខារក៏ព្រមបានទេសំថាយមានមេម្ដងទៀតសង្សារសំជីវិតចុងក្រោយដែលកាន់ដៃគ្នាលួអសង្ខាសំខាន់ស្នាមញញឹមអូនគូស្នេហ៍បំរុងនឹងជួបមិនបងរំបែងបើសិនបងមានស្អីស្អែកអាចអោបជាចាយនិយាយចឹងពេលតែមើលកូនខ្ញុំសុំជិះឡានទៅមួយចាយផងណាខ្ញុំមកយកឡានទៅឯងហេតុអីថាមិនឡាននេះតូចមានបញ្ហាអីមែនណាគឺឡានខ្ញុំមានបញ្ហាអីឯងប៉ុន្តែគ្រាន់តែខ្ញុំអត់ហ៊ានជិះមកវិញម្នាក់ឯងយប់អូបែបហ្នឹងទេអីចាចាចាំចៃពីទៅយកឆាប់ឡើងណាកុំតែខ្លួនយូរពេកហើយជាពិសេសតេតែតឿនប្រាប់នាងតូចនេះឡាផងហ្នឹងឯងអីឯងចាំខ្ញុំខលទៅដាស់តឿនគេឲ្យបានទេម៉ែនាងចុះហែងទៅដើរលេងឯងហេតុអីថ្ងៃនេះបញ្ញាមកផ្ទះវិញមែនគឺខ្ញុំត្រឡប់មកវិញហើយក៏ត្រូវចេញទៅវិញឥឡូវហ្នឹងដែរអឺចុះអ្នកនាងញ៉ាំអីហើយនៅគឺនៅឯងគឺចាំតែញ៉ាំអីនៅមួយមិត្តភ័ក្តិនៅខាងក្រៅនិយាយចឹងអ្នកមីងគាត់នៅណាហើយគាត់ភាសាអីហើយនៅអូលោកស្រីគាត់ភាសាបាយរួចហើយហើយគាត់ឡើងទៅលើតែអត់ទាន់ឃើញចាស់មកវិញឯងអឺចឹងអត់អីបងទៅធ្វើការចឹងណាចាមេត្តាអាយប្រាប់ខ្ញុំមកវាជាបាបកម្មរបស់ខ្ញុំមែនទេអ
អស់ក្មួយអ្នកមីងកំពុងតែធ្វើគេហ្នឹងនេះហូបណាគេអ្នកមីងអនេះនេះគឺជារូបថតមិត្តភក្តិចាស់របស់មីងណាមិត្តភក្តិចាស់ចុះគាត់ណែណាឲ្យគាត់ធ្វើការគេដែរអ្នកមីងមិនក៏ខ្មើដែរឃើញឲ្យស្គាល់គាត់សោះចឹងក្មួយអត់ស្គាល់គាត់ទេគាត់អាចស្លាប់បាត់ទៅហើយហើយក៏មិននៅលើលោកនេះដែរប្រហែលជាគេមានសេចក្តីសុខហើយមិនដូចជាមិញទេអើយក្មួយសុំតោះផងណាអ្នកមីងក្មួយអត់គួរសួរនេះមើលតើអ្នកមីងនិងមិត្តភក្តិអ្នកមីងមានមនោសញ្ចេតនាជាជ្រៅឯងមកទៅទៅបានជាគិតដល់គ្នាគ្រប់ពេលអញ្ចឹងក្រែងក្មួយទៅដើរលេងជាមួយនីឡាហើយមិនក៏ឆាប់ប្រញាប់ត្រឡប់មកវិញមែនអូផ្លេចអ្នកមីងអញ្ចឹងខ្ញុំសុំខ្លួនទៅងូតទឹកតុបតែងខ្លួនតិចសិនណាអ្នកមីងឡាពីណាំគេតាមត្រង់ទៀតតិចនឹងជូនតាក់គេទៅអញគិតថាដូចជាមិនស្រួលទេណាគួរតែរៀបរបបទៅហើយជួយគេគ្នាផងមកចានេះពេលនេះហើយឯងមកជួយគិតអីទៀតណាមិនតែទៅមនុស្សកំពុងតែតាំងចិត្តបើកម៉ូតូផងនេះអាអញ្ចឹងគេទៅរបបអាទៅទៅអាឡូរបបពេលនេះសកម្មភាពរបបពួកយើងដូចជាមិនស្រួលទេព្រោះអីមានឡានមួយវាមិនដឹងមកពីណាវាតាមពួកខ្ញុំពីក្រោយឬមួយក៏វាទៅផ្ទះវាទេតែពេលដល់ពួកខ្ញុំបើកល្បឿនលឿនទៅវាកាន់តែលឿនតាមពួកខ្ញុំតែរបបបងជួយគិតខ្ញុំមកមើលប្រហែលជាដឹងខ្លួនហើយម៉ែណែបាត់បន្ថែមលឿនអញ្ចឹងកុំគិតថាយើងឲ្យឯងរួចខ្លួនតាមពួកឯងទៅទីចប đi mình cắt ấy ở nó. Ở tốt ấy tao nhắm khlách. Mà mà mà. À. Ờ lên ngụp sân bằng cuối thua nhắm ới sủa ở rằm sân đó. Nhắm ngụp chỉnh sân. Dạ mịch hay nàng. À ta, sủa bố nó lục chấm tên nè nè. Bạn hay, lại ngụp sở sấy tiếp. Ờ lên cuối trong lăng mình ta, ờ phụ với tới bắt hay. Ờ lên nhắm miếng cang nghi trở thưa trơn nà. Tớ tớ lăng vô vĩnh nữa tớ. Tớ bắt mên à. Nhắm cơ họ thở sấy.
នៅរវល់ការងារច្រើនណាស់ណាឥឡូវបើកមុខសិនមកតើយើងនិយាយគ្នាឲ្យមកបើកមកនេះគឺអ្នកនាងរឿងច្រើនបកកែជេរបកកែល្អូនឹងទៀតណាអាឡូអាថានហើយដល់ណាហើយពេលនេះអាឡូលោកបងខ្ញុំទៅជិតដល់លោកបងពេលខ្ញុំទៅដល់ខ្ញុំខលរកលោកបងហើយមិនបាច់ទេពេលនេះស្ថានភាពប្រែប្រួលហើយអាយរកវិធីមកផ្ទះយើងដល់ខ្លួនឯងមកហើយមិនបាច់ខលទៅពួកវាទេពួកបលីពងតាមដានពួកវាទាំងពីរនាក់ពួកអាបលីអត់ទេមិនជិតតាមដានមែនគេយើងរួចខ្លួនលើកទីយើងនឹងធ្វើឲ្យពួកឯងឈឺបាត់ខ្លួនបានហើយរឿងនេះចាំសងសឹងទៅពេលក្រោយសំខាន់រោគធីរួចខ្លួនសិនមកហើយកុំឲ្យបលិចាប់បានឲ្យសោះព្រោះបលិពេលនេះពួកវាឆាឆាណាស់បានហើយចាប់ខ្លួនផងបលិពួកឯងគ្មានសិទ្ធិចាប់យើងនោះទេយើងមិនបានធ្វើអ្វីខុសយើងគ្រាន់តែចង់បានអ្វីដែលជារបស់យើងតែប៉ុណ្ណោះយើងធ្វើត្រូវយើងមិនខុសនោះទេស្នេហ៍បងរងនឹងជួបមិនបងរំបែងបើសិនបងមានតែស្អាតអាចអត់ជឿបងស្រឡាញ់ខ្ញុំបងមានកិត្តខ្ញុំទេបងស្រឡាញ់គេមិនរិញគិនគេម្លេះថ្លៃបងអើយនេះនេះនាងបានអីមនុស្សចង្រៃមនុស្សនោះចិត្តមនុស្សឈួតហ៊ានមកប៉ះពាល់ខ្លួនខ្ញុំផងឯហានេះនឹងនេះអីពិតជាពឺពួនមែនតើនេះបើដឹងថានាងរោគចិត្តអញ្ចឹងខ្ញុំមិនជួយទេខ្ញុំទុកឲ្យឈរយំម្នាក់ឯងទៅរវល់ជាមួយនាំហត់នេះហ៊ានថាខ្ញុំពឺពលផងឯងលោកហើយចង់ខ្ញុំស្ដាប់លោកនោះចង់មានបញ្ហាអីលោកក៏មិនចេះដឹងចេញឲ្យឆ្ងាយពីជីវិតខ្ញុំទៅអើយនេះខ្ញុំនឹងចង់រវល់ស្លាប់ហើយខ្ញុំចង់រវល់ស្លាប់ហើយនេះណាមកបាញ់មិញហ្នឹងមិនដឹងពីណាគេយំស្រែកយំស្រែកអោបជើងអោបដៃអូជួយផងជួយផងកុំទៅចោលខ្ញុំណាកុំទៅចោលខ្ញុំណាដឹងពីណាគេទេអំបាញ់មិញហ្នឹងណាតែនាងប្រហែលជាមនុស្សរកចិត្តដូចជានាងមិនដឹងណែខ្ញុំមិនបានភ័យមិនខ្លាចទេខ្ញុំគ្រាន់តែស្លុតអារម្មណ៍តិចតួចតែរឿងហ្នឹងដល់សារតែលោកណាបាញ់ខ្ញុំមិននឹងចឹងហ៎តែគេមកពីខ្ញុំទៀតហ៎មកពីខ្ញុំទៀតអីអ្នកនាងកាត់មកមិនដែរចេះខុសហ្មងអីធ្វើត្រូវរហូតឬមិនយ៉ាងម៉េចអ្នកនាងហ្នឹងហើយខ្ញុំត្រូវជួយខ្ញុំខុសត្រង់ណាហាចុះខ្ញុំច្នាក់ខុសមែនបានតែអ្នកនាងតាមខ្ញុំមកដល់ទីនេះនេះណែលោកអត់ដឹងថាខ្លួនឯងខុសហើយមែនទេហឺខុសអីឥឡូវខុសអីលោកនេះពិតជាមនុស្សអស់កែមនុស្សកែឡើងឡើងមែនចង់ដឹងមែនទេថាលោកខុសអីអឺចង់ដឹងខុសទី1ខុសត្រង់ថាលោកបាក់ឡានប្រដេញគ្នាអឺខុសទី2បាក់ឡានហូរល្បឿនកំណត់អឺមកទៀតទី3ខុសត្រង់ថាបាក់ឡានលឿនមិនចេះពីសមត្ថភាពគេអ្នកដតីអឺវ៉ាគេវ៉ាអីជាពិសេសគឺលោកវ៉ាខ្ញុំហើយស៊ីផ្លេដាក់ខ្ញុំទៀតអឺខុសទី4ត្រង់ថាលោកប៉ះពាល់រាងកាយខ្ញុំដោយគ្មានការអនុញ្ញាតហ្នឹងគឺខុសខ្លាំងជាងគេម៉េចដឹងខ្លួនឯងខុសនៅហ៎អូហ្នឹងអាទីហេតុផលដែលនាងតាមខ្ញុំមកដល់ទីនេះណាខ្ញុំគិតថាអ្នកនាងគឺជាមនុស្សដែលអស់កែអស់កែផុតលេខក្លាហានណាស់នោះក្លាហានមែនទែនដែលហ៊ានមកតាមខ្ញុំមកដល់ទីនេះចុះឧបមាថាមិនមែនជាមនុស្សខ្ញុំដូចជាខ្ញុំវិញបាទចាំមនុស្សអាក្រក់តើគេគិតយ៉ាងម៉េចស្មើឲ្យគេឈមមកញ៉ិចញ៉ិចញ៉ិចថាឲ្យបោចបោចបោចបានអញ្ចឹងអីអានាងហើយអាស្អីនិយាយស្អីនិយាយច្រើនគ្មានបានកាយទាំងអស់ស្អីខទី1ខទី2ខទី3អីខ្ញុំមិនទទួលស្គាល់ថាខ្ញុំខុសព្រោះខ្ញុំវ៉ាខ្ញុំគិតតែផ្លូវនឹងវាស្ងាត់ចុះខទី4ណោះមិ
ីក៏មិនយាយយាយមកហាម៉េចអឺអូខេខទី4ខ្ញុំយាយក៏បានដែរអាខទី4គាត់ខ្ញុំប៉ះពោះខ្លួនប្រាណទីទួតមានតែខាត់ម៉ងស្អីទៅប៉ុណ្ណឹងអូហូណែណែប៉ះពោះទីទួតឯងខ្លួនខ្ញុំជាស្រីលោកមិនប៉ះពោះខ្លួនខ្ញុំហើយលោកខាត់ជើងជួយទេលោកមិនផ្ដាល់តម្លៃឲ្យខ្ញុំជាមនុស្សស្អីលោកមិនសមនៅហ្នឹងឯងលោកជាមនុស្សដែលអស់កែមនុស្សថោកទាបមនុស្សអន់ច្រឹកមនុស្សបាច់សង្គមមនុស្សសង្គមដែលទទួលស្គាល់មនុស្សអន់ច្រឹកមនុស្សថោកទាបច្រឹកម៉េចឡើយម៉េចជាអត់ចិត្តនៅចេះខ្វាយដែរតើខ្ញុំជួយគបីមានរឿងអីមានរឿងអីមានបងមានគបីអត់អីទេអឺកុំតែចាប់អារម្មណ៍អីមីងរបស់ខ្ញុំគាត់កើតរោគរឿងរឿងសតិមិនសូវមិនអស់អត់ធ្វើអីបងអត់អីបាទបាទនិយាយដោះស្រាយមកគាត់បានអញ្ចឹងទៅវិញអញ្ចឹងបាទបាទមកនេះនៅអីស្ងៀមនៅអីស្ងៀមនៅស្ងៀមបងនៅស្ងៀមទៅចាប់មួយមាត់បងនៅនៅស្ងៀមអឺតាំងបានអញ្ចឹងអូមិននៅស្ងៀមអញ្ចឹងស្រួលនិយាយគ្នាបន្តិចណាហើយត្រឡប់ទៅផ្ទះវិញឡើងឡានទៅផ្ទះវិញមិនមិនកវិកបាទចង់បកបញ្ហាស្អីហើយដល់កបាច់កងឆាំនិយាយមកមិននិយាយមកអូអាច្រឡំណែហើយចាំបាច់ហៅខ្ញុំមីងសាច់ញាតិបងប្អូនឬមួយប្អូនស្រីអីអត់បានទេហើយនឹងឯងទៅថាខ្ញុំសតិមិនល្អទៀតហានឹងឯងមនុស្សដែលសតិគ្រប់ហាបំពេញលើមនុស្សស្រីពីរដងហើយនៅគម្រាមគេទៀតហាមនុស្សដូចលោកនេះបើមិនទៅពេទ្យស្គត់ក៏ទៅមន្ទីរពេទ្យកាយច្រឹកដែរមនុស្សច្រឹកអិនមនុស្សច្រឹកថោកទៀតបាត់ឈប់មុតឈប់តើហ៊ាននិយាយទៀតខ្ញុំចាប់បឺតមាត់ហ្មងហើយខ្ញុំរំលោភនៅទីនេះមនុស្សអាក្រក់ខ្ញុំគ្មានអាណាគេដាក់ទោសទេណែបើលោកហ៊ានចូលមកខ្ញុំនឹងចំបាច់កខ្លួនឯងឲ្យស្លាប់ហើយខ្ញុំនឹងខំដាច់នៅពេលដែលខ្ញុំស្លាប់បាត់ណាខ្ញុំនឹងខ្លាចជាខ្មោចហើយលោកកុំគិតថាខ្មោចដូចខ្ញុំមកឲ្យលោកនោះនៅមានក្តីសុខខ្ញុំនឹងតាមចងកម្មចងពៀលលោកមិនឲ្យលោកខ្លួននៅបានក្តីសុខអីលោករស់នៅបានបបាក់ជាស្ដាច់ទៀតឈប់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 និយាយចង់ច្បាច់កកតើច្បាច់ទៅច្បាច់ងប់នៅនឹងមើលចាំមើលអាទទួលខុសត្រូវតើហ៊ានមកទៀតខ្ញុំមិនដែលជួបប្រទេសទេមនុស្សស្រីស្អីមកច្រើនលោកអ៊ូច្រើនញ៉ិញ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 ដឹងដឹងជាស្រីស្អីទេឆ្នាស់អីក៏ឆ្នាស់ហើយលោកអ៊ូក៏បកកែលោកអ៊ូនិយាយប៉ះណាប៉ះដីមានដឹងខ្យល់អីទេមិនចង់តមកទេតើហ៊ានតបបើនៅតឈប់ឈប់ចាប់បឺតមកឥឡូវចាំនៅទៀតសុំយាយមកទៀតមកយាយស្អីឡានបាយកង់ស្ទះអត់កើតទេខ្ញុំពិតជាហត់មែនតាខ្ញុំហត់នឿយជាមួយជើងហ្មងតិចអឺសួនឆាប់ទៅតាមកូនដាវីតមើលគេកំពុងធ្វើអីមិនក៏យូរម៉េះហើយចេះឲ្យមនុស្សចាស់អង្គុយចាំតកើតពិតជាយ៉ាប់មែនកូននេះតើឆាប់ទៅតាមទៅបាទអង្គចាស់
មានរឿងអីមកសួនមើលទៅញញឹមញញែមចម្លែកដល់បងឯងនេះលោកប្រុសការញញឹមគឺគ្មានអីចម្លែកទេព្រោះថាមនុស្សគ្រប់គ្នាគឺតែងតែញញឹមគឺអ្វីដែលចម្លែកនោះអ្នកដែលយប់ហើយស្លៀកពាក់ស្អាតបានដូចជាលោកប្រុសនេះទើបបានចម្លែកអូថ្ងៃនេះបងឯងចម្លែកតែសារតែខ្ញុំស្លៀកពាក់ស្អាតបាត់មែនថ្ងៃនេះខ្ញុំចង់ចេញតក្រាព្រោះថាខ្ញុំក្រោយភ្នែកល្អក្រែងលោបានជួបទេពធីតារបស់ខ្ញុំនោះអីអញ្ចឹងខ្ញុំទៅសិនហើយណាអូជប់សិនលោកប្រុសទេពធីតាឲ្យចាំបន្តិចក៏មិនអីដែរតែពេលនេះលោកប្រុសអញ្ជើញទៅជួបបិតាសិនទៅព្រោះថាគាត់ចាំល្អមួយថ្ងៃនោះអូមកដល់ហើយអើតែងខ្លួនស្អាតបាតនេះមានណាត់មែនណាកូនទៅជាមួយមនុស្សប្រុសឬក៏ស្រីអើបាទប៉ាថ្ងៃនេះកូនអត់មានណាត់អីទេប៉ាកូនមានអារម្មណ៍ល្អកូនចង់ទៅមើលគេមើលឯងនៅក្រៅខ្លះលោកប៉ាមានអញ្ចឹងដែរណោះប៉ាធ្លាប់ឮតែគេថាបើមានអារម្មណ៍មិនសូវល្អទៅគេចេញទៅក្រៅរកកន្លែងបន្ធូរអារម្មណ៍តែកូនតែកូនមិនដូចគេទេប៉ាកូនមិនសប្បាយចិត្តកូនមានអារម្មណ៍មិនល្អគឺកូនមិនចេញពីផ្ទះទេចុះកូនមិននៅញ៉ាំបាយសិនទេអូលោកប៉ាអញ្ជើញផ្សារចុះកូនទៅញ៉ាំអីនៅក្រៅក៏បានដែរប៉ាទៅចុះបានសួនដូបាយមកបានបានហើយប៉ុណ្្នឹងចាលោកខ្ញុំសុំសួរលោកតិចមកមិត្តភ័ក្តិរបស់លោកហ្នឹងជាមនុស្សអញ្ចឹងហ៎គេអ្នកធ្វើសោះធ្វើដូចខ្លួនឯងហ្នឹងអ្នកចេះអ្នកធ្វើអ្នកដឹងអញ្ចឹងច្រកចេញមកគួរឲ្យច្រេញគេមនុស្សធំធៅមនុស្សខុសអត់លោកណែយើងគិតថាយើងនេះដល់ម៉ោងត្រូវទៅធ្វើការងាររបស់យើងវិញហើយហើយបើនៅទីនេះទៀតវាគ្មានប្រយោជន៍អីសម្រាប់យើងទេត្រូវមែនហើយកន្លែងដែលស្វល់រឿងគេហ្នឹងភ្លេចធ្វើការខ្លួនឯងសោះភ្លេចឲ្យឆឹងហ្មងចេញតោះយើងទៅហើយចង់ទៅណាហីមើលសួរចាំអ្ហ្មៃមិញហ្នឹងព្រោះយើងទៅធ្វើការចាំឥឡូវនេះមិនទៅធ្វើការអាយទៅណាមិនរួចទេចូលនៅនាងខាងនេះគិតយ៉ាងម៉េចអោះអឺកិនចេះចុះណាយើងចង់ឲ្យនេះជួយមើលការកត់ត្រូវនៅនាងម្នាក់នេះទៅព្រោះយើងហត់មួយថ្ងៃហើយយើងហត់មែនតើមួយថ្ងៃនេះយើងហត់ខ្លាំងណាស់យើងសុខចិត្តតែធ្វើការអីផ្សេងក្រនជាងមើលការកត់ត្រូវនាងម្នាក់នេះគឺពិបាកខ្លាំងមែនតើពិបាកជាងឡើងឋានសួគ៌ទៅទៀតណាហើយយល់ទេណែតែយើងគិតថាឯងនៅទីនេះគឺវាល្អជាងយើងនៅណែ
គូស្នេហ៍បងរងនឹងជួបមិនបងរងបែកបើសិនបងមានថ្ងៃស្អែកអាចអោបជីវិតបងស្រឡាញ់ខ្ញុំបងមានកិត្តខ្ញុំទេបងស្រឡាញ់គេមិនគិនគេមិនលែថ្លៃបងហោះហេតុពេកអីដែលខ្ញុំឆ្លាក់ខ្លួនដណ្ដាបបែបនេះមិនមែនតែសាទៅលោកទេហ៎នេះកិត្តចង់ទុកខ្ញុំចោលនៅកន្លែងហ្នឹងអូចុះស្ថាបានតែខ្ញុំជួបមនុស្សប្រុសថោកតែមនុស្សប្រុសអត់ច្រឹកតែមិនខ្វល់ពីមនុស្សស្រីដូចជាលោកហ៎អឺព្រោះស្នាមដូចគ្នាណាតានាងស្រីឆ្នាំដូចជានាងនេះសង្ស័យតែកើតរោគចិត្តហ្នឹងពូកែជេបកែលូយកចិត្តតែខ្លួនឯងមិនស័កសមជាមនុស្សស្រីមិនតិចសោះអាពេលចោលឆក់រត់ទៅតាមចោលឥឡូវនេះបើកឡើងមកតាមចាប់គេទៀតដឹងទៅវើមួយណាឲ្យសមជាស្រីទេធ្លាក់ខ្លួនបែបនេះឲ្យវារៀងណាណែរៀងស្អីខ្ញុំម៉ាតាំងខ្លួនជាពលរដ្ឋល្អជួយដល់សង្គមអូអញ្ចឹងខ្ញុំខុសដែរខ្ញុំមានបេះដូងមានចិត្តមិនមែនអត់បេះដូងអត់សួតអត់ប្រមាត់អត់ពវៀនប្រតាំងដូចជាលោកឯងអឺយ៉ាងម៉េចទៀតមនុស្សប្រុសស្អីឃើញគេឲ្យមិនចេះជួយចង់ទុកគេចោលអន់ច្រឹកថោកទៀតមួយម៉ាត់ណាថោកមួយម៉ាត់ណាឈួតលប់ទាំងអស់ជេរហូតណែណានាងទងវើល្អមិនដាក់គេចង់ធ្វើដែរណាតែមើលកលៈទេវស័កផងមើលខ្លួនឯងខ្លះផងទៅខ្លួនឯងជាស្រេចទេហ៊ានដេញចាប់គេឲ្យអូសគេចេញមិលានជេរគេញ៉ាច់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 អានេះសំណាងឲ្យប៉ះជាខ្ញុំនោះចាំបើអ្នកសេងវិញគេគិតយ៉ាងម៉េចអើយតោះតោះតោះបានហើយបានហើយបានហើយអ្នកទាំងពីរនៅឆ្លោះប្រកែកគ្នាដល់ណាទៀតបើសិនណានៅឆ្លោះអញ្ចឹងតើជាងឡានធ្វើឡានកាលណាបានហើយបានហើយល្មមយួរចិត្តគេដាក់ចិត្តខ្លួនឯងថាផងណែសម្រាប់ថាសង្គ្រាមរបស់អ្នកទាំងពីរនេះចប់ហើយនៅអើអាយសួរនេះណាថាចប់នៅសួរគេទៅហើយគេថាចប់ហើយអញ្ចឹងយើងគិតថាឯងនៅទីនេះចុះយើងទៅធ្វើការហេហេតុអីក៏ត្រូវជាយើងហ៎រឿងអ្នកទាំងពីរនេះគឺមិនពាក់ព័ន្ធជាមួយនឹងយើងនោះទេរឿងឯងថាមិនពាក់ព័ន្ធឬមួយក៏ឯងនេះចង់យករត់ខ្លួនមែនអឺជាឡាននេះគឺឯងជាអ្នកស្គាល់យើងអត់ស្គាល់ទេអញ្ចឹងឯងនៅទីនេះគឺល្អបំផុតហើយណាស័កសមយើងទៅធ្វើការណែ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 ពាក់ព័ន្ធឬមិនពាក់ព័ន្ធស្គាល់ឬមិនស្គាល់វាមិនសំខាន់ទេសំខាន់គាត់នេះគឺជាមនុស្សល្អទេឯងនៅទីនេះហើយឲ្យសោះឡានរបស់យើងមកមានរឿងអីត្រូវយកសោះពីយើងចុះឯងជីកអីមកហើយបើឯងយកសោះពីយើងនេះតើយើងបានជីកទៅផ្ទះណែយើងមកមានអ្នកជួនមកហើយឥឡូវនេះអ្នកជួនយើងមកគេទៅវិញបាត់ហើយឯងនេះចង់ឲ្យយើងដើរទៅផ្ទះវិញមែនទេឯងនៅទីនេះមានអ្នកនាងម្នាក់នេះនៅជាមួយឯងហើយឯងជួយអ្នកនាងច្រើនណាស់ហើយយើងក៏មិនជឿថាអ្នកនាងនេះដាច់ចិត្តទុកឯងចោលដែរមកឲ្យសោះឡានមកអ្នកនាងខ្ញុំទៅសិនហើយណាកម្មមែនកម្មហ្មងព្រោះថ្ងៃឲ្យតែខ្ញុំនៅជាមួយនាងគឺកម្មហ្មងអារឿងសួយសួយកាត់ឡើងផ្ទួនផ្ទួនពឹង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 លោកនឹងបន្តការសួយរបស់លោកទៀតព្រោះលោកនឹងត្រូវជិះតុកតុកឬមួយក៏តាក់ស៊ីត្រឡប់ទៅផ្ទះវិញត្រូវហើយព្រោះនាងនឹងគឺជាមនុស្សចម្រៃแม่นิ่งโตจ้ะ
កុំធ្វើមកអក្រក់អញ្ចឹងមើលជាយើងខលទៅគេបន្តិចទៅខលទៅឲ្យញាប់ញាប់តិចទៅខលទៅឲ្យគេលើកកុំចុះចាញ់សោះនេះខ្ញុំអត់សមត្ថភាពទេណាចាខ្ញុំចុចស្ទើរតែជួមេដៃឯងប៉ុន្តែគេអត់មានលើកសោះហ្មងមិនដឹងថាជារបូតធ្វើស្អីកុំប្រាប់ថាប៉ាកែលោលោតគេឃើញលេខណាគេលេខលើកសោះចែនេះលក្ខណៈមែននេះលីឡាដែលប៉ាកែលោនិយាយច្រើននេះអើយចេះចេះថាថាទៅពីគ្មានរឿងអីផ្លែកផងតែខ្ញុំថាផ្លែកទេចែបបោតិចមានរឿងអីកាលឡើងលើឡាននេះលីឡាធម្មតាគេមិនដាក់លើកទូសាមអញ្ចឹងឯងខតតែម្ដងគឺគេលើកឯងតែក្ភ្លៀងឥឡូវហ្នឹងអត់ដឹងថានាងតូចនាងធំឥឡូវហ្នឹងមាត់គ្មានសេរីសួស្ដីប៉ះជាចង្ងាយមែនអូគិតថាដូចនាងនីឡានេះហ៎មានបញ្ហាងាយងាយនិយាយទេមិនអាចទៅមួយទេខ្ញុំគ្រាន់តែឧទាហរណ៍តែឧទាហរណ៍ថាមាននីឡាខូចតាមផ្លូវចុះបើវាពិតណាចាចង់ថាខ្ញុំមកចង្អែតែអត់ចែនេះគុំប្រាប់ថាឡានខូចហ្នឹងហើយមកពីមាត់ចង្អែតពេកចឹងឃើញតែឡានវាខូចហើយសប្បាយចិត្តនៅឡានខូចគួរតែបន្តចាយបានត្រូវគួរចាយជាណាចុះពិនិត្យមើលមកបន្តខ្ញុំវិញអូឡានខូចនឹងបន្តចាយអូហ៊ីលោកកាយលោកឡានខូចបន្តឯងមកថ្ងៃច្បាស់លាស់ហើយនេះអូទៅបានហើយយ៉ាងណាក៏យ៉ាងណាទៅឥឡូវគិតរកជំនួយសិនទៅគិតរកទៅមិនទាន់ណាតែនេះនីឡាទៅដល់មុនណាបាច់ជិះជេរដាក់ខែជាមិនខានទេនឹងតោតអញ្ញាមិនស្រស់តិចទៅគាត់តែគេឃើញមកនាងតូចហ្នឹងណាគ្មានអ្នកណាចង់មកជួយទេធ្វើមកអញ្ចឹងគេហៅមកមិនទទួលភីយោដឹងដល់នាងអញ្ចឹងទទួលម្នាក់ឯងទៅបាទអរគុណច្រើនបងជួយគ្នារឿងអីបងហោះអឺមិញខ្ញុំគាត់អត់សូវស្ទេអត់សូវល្អអត់មានឆ្លួយទេបងអរគុណច្រើនលោកមិញស្ទេអត់ល្អស្អាតហ្នឹងបាទច្រើនទេបងអស់ទៅដល់ព្រៀលដែរបងអឺខ្ញុំគិតថាប៉ណ្ណឹងតិចផងព្រោះថាយប់ហើយបងនឹងមកជួយធ្វើអូបាទអរគុណច្រើនបងបាទអរគុណច្រើនបងណាបាទអរគុណបងដែរបាទបាទតែសិនណាបងណាបាទបាទតែបងបាទនេះសំណាងណាស្មានឹងជាងគេមកធ្វើឲ្យបើសិនតែមានជាងទៅធ្វើអីទេកំពូងបងមកបង
យ៉ាងម៉េចបងម៉ូតូអូធាក់លេងឆេបងចុះក៏បងជាងមែនបងបាទបងជាងតែជឿតូចឆេបងអូជួសិនដល់សល់យើងតែ2នាក់ទេមួយមួយពីរនាក់មិនទៅធ្វើមុខអីកាត់អីកាត់ថៃបានជាមុខស្រេកស្លាំងដូចជាអស់ឈាមលីងអញ្ចឹងក្រងតានាងខ្លាំងហីបកាយលោកអ៊ូបកាយជីមិនក៏ឡើយនៅស្ងៀមអញ្ចឹងខ្លាចដែរតើហើយចោះសរសៃនេះបើកឡានតើនេះឡានរបស់ខ្ញុំហ្នឹងមិនឡានរបស់លោកហ្នឹងហងជិះចូលឡានខ្ញុំហើយក៏លោកអានច្រឹកម៉េចង់ជិះចូលឡានខ្ញុំហើយទុកខ្ញុំចោលហ្នឹងម៉េចនេះហាខ្ញុំដឹងថាឡានរបស់អ្នកនាងហើយអានេះចង់ទៅផ្ទះវិញអត់ចាំមកលឿនវាគឺជាឡានរបស់ខ្ញុំមិនមែនឡានរបស់លោកឯងលោកគ្មានសិទ្ធប៉ះពាល់លោកគ្មានសិទ្ធចូលជិះទេចុះលឿនខ្ញុំប្រាប់ហើយថាឡានរបស់អ្នកនាងមិនមែនរបស់ខ្ញុំទេឬមួយក៏នាងចង់ឆោជេនៅនឹងតោភ្លឺបើសិនជាចង់ឆោជេតោភ្លឺតាមចិត្តឈួតទេឡាពេណែឆាប់ចុះមកលឿនឲ្យលឿនខ្ញុំសួរម្ដងទៀតឡើងឡានឬមួយក៏អត់ឡើងអត់ឡើងកុំឆាប់ឡើងមកគូស្នេហ៍បងរងនឹងជួបមិនបងរងបែកបើសិនបងមានថ្ងៃស្អែកអាចអោបជីវិតបងស្រឡាញ់ខ្ញុំបងមានកិត្តខ្ញុំទេបងស្រឡាញ់គេមិនគិនគេម្លេះថ្លៃហើយជាងដែលលោកឲ្យគេទៀតយកលុយហើយចុះពីលើឡានខ្ញុំជាបន្ត
Nè. Nè. Lươi nhóm xô ạt. Do lươi đưa mưa cơ ạt. Lươi nế. Lươi. Do ạt. Mình chết là dân coi. Do đưa mưa cơ ạt. Lươi á. Vô tới bà nó chọc rương ạ. Ba này, vô hai, chắp chọc bà lơ lan nhau mà. Nè! Nhìn phải thả chưa? Niếng đi la gạt ấy nữa. Ôi lột để vết sao mà nạ kê chắc mà chẳng hà để sai ra lên tên nạc ở chụp đây chắc nó là niếng tôi trời ơi chai cứ đi sai khăn nè hay cho la gạt ấy nữa chai cứ lan khôi nữa nghe lột mà chỉ biết nó mặc lại nữa nghe nhóm đang tờ lan khôi chai thay nhóm chong đang tờ lan khôi chai không mà nhóm nhóm đang ở thay biết khôi ấy nè. Nên là nên chi lan, ở đằng lan khôi vậy. Nhâm chi không lan men. Còn ta nhâm mà chi không mà sân nữa. Để đằng thà lan khôi ấy. Úi, đẹp tầng phi. Chụp về ngay cho tớ bà này. À, lúc để biết á. Xong chui mưa lan nhâm tích bà này thay về khôi ấy. Bà ta chai. Nhâm chè mơ. Tại nhâm mà chè phơ đi. Bộ ấy nhâm mình chiêng vẫn đang chai. Nhâm ai tự rồi chiêng ở chai bàn. Bất tài khi nhóm mình sẽ score tin đi thế khi nhóm mình đăng thà chiêng lan đâu tin nào thế để niếng ai tới chụp trong bàn đi hello hai mấy bàn mà chỉ nhóm với nhóm mà tới đứa con để niếng trong đâu tin đi mà giúp tôi chứ bà sân để niếng và đòi trong tâm để ái nhá tụ bé xem chi mà giúp tôi chứ con mình đăng thà chiêng lan đâu nào đây rồi ấy nhóm mình flop đâu tin đi thế để niếng tay nhôm miền tay miền ấy thế mà tục ở chợ bi nó đừng ngay rồi ấy còn chỉ giờ say tới lúc để viết đó say có con mình mến chia mến chia mình thấy giống mến say mến thôi mình đi tôi luôn ai che kim thần tay nhem thần tư và ban lang lang với nhau mà ý cho món
មនុស្សចម្រៃមនុស្សឈួតធ្វើអីអត់មានចេះក្រែងចិត្តគេទេជិះឡានរបស់គេហើយធ្វើឲ្យគេមានរបួសទៀតកុំអង្គុយជុំម្ដងទេសោះខ្ញុំនឹងសងឯងមួយធ្វើជា100ធ្វើឲ្យលោកឯងខ្មាស់គេជាងនឹងទៀតអូហើយចាប់ពីផ្ញើសារមកតាំងពេលណាអូយស្លាប់ខាននេះស្លាប់ខាននេះស្លាប់ខាននេះអូម៉ោងបើកន្លះហើយយកមិញយឺតម្សាយលើកនេះយឺតម្សាយតែប្រកាសជាស្លាប់ហើយអើយនីឡានីឡាគេប្រកាសជាស្ដីឲ្យខ្មាស់គេមិនខាននេះដល់សារតែមនុស្សចង្រៃនឹងមុំឆ្ងល់ដល់ឯនេះពងទាប្រៃមាន5គ្រាប់ហើយជិះទៅក្រួយទាំងមួយណាមកវិញបាត់មួយសល់តែ4មិនដឹងមូលហេតុស្អីអឺនេះសានបាទនេះឯងមិនបានលួចពងទាប្រៃយើងទេហ៎ប្រកាសមិនមែនហើយមីងខ្ញុំធ្វើឲ្យមួយដែររួចពីកសែភ្នែកមីងឯងឯងចាស់ហើយមិនដឹងចាស់ឆ្ងល់5ឲ្យ4មិនដឹងចោតអាគេស្មោះត្រង់ដល់រូបរាងសង្ហានេះតែកើតហ៊ីចាអើមែនចាកូននីឡាមិនតន់ចុះមកទៀតហ៎មិនពីយប់មិញគេមកដល់ផ្ទះមកប្រហែលបាត់ថ្មនេះហើយមិនតន់ចុះអីមកហូបអីចឹងយប់មិញលោកចាស់ចូលផ្ទះដូចមិនយប់ជ្រៅប្រហែលទេប៉ុន្តែបើកទ្វារឡានមកចោលមកលូផងជេផងឡើងទៅផ្ទះឡើងលឿនញោខ្ញុំសួរអីមិនតន់កូននេះមិនព្រមចាល់អាចរឹកមិនអ្នករឹងរូសអញ្ចឹងសោះណោះដឹងកាលគេបោះចាល់បានគឺលោកមេភូមិទៅទៅសំប្រាប់ថានៅក្នុងភូមិក្រុមចោលចោតអុកលោកពេញក្នុងភូមិហើយគាត់ឲ្យយើងត្រឡប់ទៅវិញក្នុងថ្ងៃនេះជិតមិនទាន់ក្នុងថ្ងៃនេះហើយចោះការងារនៅទីនេះឯកិតយ៉ាងម៉េចខ្ញុំមកបានដូចតែរត់ដងនឹងបងតែមើលទៅដូចជាវាស្ងប់ស្ងាត់ខុសពីធម្មតាបងតែទួយស្ងប់ស្ងាត់យ៉ាងណាព្រោះខ្ញុំមិនប៉ះទេលោកបងខ្ញុំរួចខ្លួនហើយលោកបងចាំមើលខ្ញុំនឹងសងសឹកពួកវាណែណានាងក្នុងចិត្តណានាងនេះគិតថាខ្ញុំជាមនុស្សអាក្រក់ជាចោរតើតែកូននោះមានសារៈសំខាន់ចំពោះនាងណាស់ទៅហើយបានជានាងនេះហិមមករកដល់ទីនេះមិនខ្លាចមនុស្សអាក្រក់ដូចជាខ្ញុំនេះធ្វើបាបទេនេះមានរឿងដល់ថ្នាក់នេះផងមិនក៏ខ្ញុំមិនដឹងអីអញ្ចឹងហើយប៉ូលីសគេបានសើមកេតហើយនៅហើយប្រហែលជាអ្នកភូមិយើងផិតភ័យខ្លាំងហើយមកទៅហើយមិនគួរមានរឿងដល់ថ្នាក់នេះសោះមិនហ្នឹងលោកសុយ